ក៏តើតើនឹងមួយបញ្ហារឿងរ៉ាវមួយចំនួនទៀតហើយដែលបងប្អូនប្រជាពលរដ្ឋលោកក៏សំណូមពរដល់ធានអឹមឲ្យជួយលើកឡើងរឿងអសន្តិសុខទៀតហើយចាកាលពីយប់មិញនេះមានករណីបាញ់ដែលជាករណីមួយចម្លែកដែរដែលខ្ញុំនឹកឃើញថាតើនេះគឺជាករណីប្លន់ធម្មតាឬក៏ជាករណីណាមួយខុសពីប្រក្រតីចាកាលពីយប់មិញដែលបងប្អូនបានឃើញនារីស្រស់ស្អាតម្នាក់ចិត្តដល់ថ្ងៃការហើយនេះអ្វីដែលប្រិយមិត្តក៏សង្ស័យចិត្តដល់ថ្ងៃការហើយបែរជាមានរឿងរ៉ាវករណីប្លន់នេះយើងអាចនិយាយបានថា100ជួបតែមួយទេសម្រាប់រឿងចោលនេះមួយចាមិនដែលបាញ់ឬក៏មិនដែលបាទធ្វើបាបទៅលើមនុស្សស្រីឡើយបើសិនជាសកម្មភាពរបស់គាត់ប្លន់ទៅលើបេក្ខនារីណាមួយចាធានាតែម្ដងបាទមិនដែលឃើញមិនចឹងកញ្ញាឃើញណាចាណាតើតែមានប្រុសបាទនៅក្នុងបាទម្លុកហ្នឹងឬក៏មានប្រុសនៅក្នុងក្រុមហ្នឹងទើបខាងចៅហ្នឹងរហូតដល់ភ្ជុងសិនចាតំបងចៅភ្ជុងជុំឲ្យបើមិនអោយបានគាត់បាញ់ដើម្បីយកនៅទូរស័ព្ទយកនៅម៉ូតូយកនៅរបស់ផ្សេងផ្សេងប៉ុន្តែឆាវនេះមិនដឹងថាគាត់គិតយ៉ាងម៉េចទេមិនទាន់បានទាំងភ្ជុងមិនទាន់បានទាំងសួរផងក៏បានបាញ់បាត់បាញ់មិនបាញ់កន្លែងដៃឬក៏បាញ់ជើងអីទេបាញ់ចំទ្គាមបាត់បាញ់ចំទ្គាមតែម្ដងគឺចង់បំផ្លាញសម្រស់របស់អូនស្រីម្នាក់អាយុ23ឆ្នាំទើបតែដល់ថ្ងៃកើតទេចិត្តដល់ថ្ងៃទីកើតអញ្ចឹងបងប្អូនប្រហែលជាចង់ដឹងហ៎នេះគឺជាករណីប្លន់ធម្មតាឬក៏មានរឿងរ៉ាវណាមួយនៅក្រៅខ្នងនៃការប្លន់ការប្រយុទ្ធមិញអញ្ចឹងសូមស្ដាប់នៅសំនៀងឬក៏បាទខ្លឹមសារទាំងស្រុងរបស់កញ្ញាខៃណាតែម្ដងបាទចា៎នារី2នាក់ត្រូវក្រុមចោរប្លន់យកម៉ូតូបណ្ដាលឲ្យម្នាក់រងរបួសធ្ងន់នារី2នាក់ត្រូវបានរងរបួសធ្ងន់ម្នាក់ស្រាម្នាក់ដែលត្រូវក្រុមចោរប្លន់បានធ្វើសកម្មភាពប្រើកំភ្លើងបាញ់មួយគ្រាប់បណ្ដាលឲ្យដួលម៉ូតូភ្លាមនោះក្រុមចោរប្លន់យកម៉ូតូ Mazda Scorpio មួយគ្រឿងទៅបាត់ដោយសុវត្ថិភាពចំណែកជនរងគ្រោះរបួសធ្ងន់ម្នាក់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យកាឡាម៉ែតហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង 9:40 នាទីយប់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2017ក្រៅវិទ្យាល័យបាក់ទូស្ថិតតាមបណ្ដោយផ្លូវ149ក្នុងសង្កាត់វាវងខណ្ឌ7មករារាជធានីភ្នំពេញជនរងគ្រោះ2នាក់ខាងលើមានឈ្មោះទឹកមនីរតអាយុ22ឆ្នាំមុខរបរធ្វើការក្រុមហ៊ុនដែលត្រូវក្រុមចោរបាញ់ត្រូវរករបួសធ្ងន់ស្នាក់នៅផ្ទះលេខ75 EO ផ្លូវ217ក្រុម36សង្កាត់បឹងទំពុនខណ្ឌមានជ័យនិងទី2ឈ្មោះម៉ៅវុជនាអាយុ23ឆ្នាំរស់នៅសង្កាត់អូរឫស្សី3ខណ្ឌ7មករាជាម្ចាស់ម៉ូតូដែលចោលយកទៅដែលជន់រងគ្រោះបានខ្ចីពីបរិសម្នាក់មកជិះម៉ូតូដែលជន់សង្ស័យប្លន់យកទៅបាត់នោះម៉ាក់ស្កូពីពណ៌សស្លាកលេខ1GP0078 ប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញនារីរងគ្រោះមានគ្នា2នាក់ជិះម៉ូតូ Mazda Scorpio មួយគ្រឿងមកឈប់និយាយជាមួយមិត្តភ័ក្តិម្នាក់ទៀតដោយនារីរងគ្រោះដែលឈ្មោះទឹកមនីរតបានប្រាប់មិត្តភ័ក្តិថាខ្លួនចិត្តរៀបការហើយនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2017នេះលុះមួយសន្ទុះធំក្រោយមកក៏ជិះចេញទៅវិញតាមបណ្ដោយផ្លូវលេខ149ក្នុងទិសដៅពីត្បូងទៅជើងបានបន្តិចស្រាប់លេចមុខជនសង្ស័យមិនស្គាល់អត្តសញ្ញាណម្នាក់នៅចំហៀងផ្លូវបានដើរសំដៅមករួចដកកំភ្លើងខ្លីមួយដើមបាញ់ទៅលើនារីរងគ្រោះតែជាអ្នកបើកម៉ូតូត្រូវចំទ្គាមបណ្ដាលឲ្យរងរបួសធ្ងន់និងដួលម៉ូតូភ្លាមនោះជនសង្ស័យក៏លើកយកម៉ូតូជិះកិច្ចខ្លួនបាត់ស្រមោលតែម្ដងដោយបន្សល់ទុកនៅសម្បកគ្រាប់កំភ្លើងម៉ាក K59 ចំនួន1គ្រាប់នៅកន្លែងកើតហេតុចា៎បាទដោយជាកញ្ញាខេណាបានជម្រាបជូនដល់អ្វីជំរិតហើយ
នេះគឺជាករណីមួយដែលប្លែកទៀតហើយនៅក្នុងសង្គមកម្ពុជាយើងចាប្លែកយ៉ាងម៉េចបាននិយាយពីចរិតរបស់លោកចៅខ្ញុំនិយាយនេះកញ្ញាខាងខេណាននិយាយនេះមិនមែនមានន័យថាយើងធ្លាប់ជាបាក់ពួកចៅឬក៏ក្រុមចៅនោះទេចាប៉ុន្តែគ្រប់ដែលព័ត៌មានដែលយើងបានផ្សាយជូនដល់បងប្អូនដែលកំពុងតាមដានទស្សនាធានអឹមមិនដែលថាទី1ដែលបូនម្នាក់អត់ចិត្តរៀបការហើយចាត្រូវបានលោកចៅបាញ់ធ្លុះពីម្ខាងទៅម្ខាងបាញ់ត្រង់ស្គៀមបាទបាញ់ត្រង់ស្គៀមតែម្ដងចឹងសម្រាប់លោកចៅគាត់ប្លន់នារីទាំងពីរអ្នកនោះគាត់មានតែម្នាក់ឯងទេបាទមានតែម្នាក់ឯងទេអញ្ចឹងគឺជាករណីមួយកំពុងតែស្ថិតនៅក្នុងការសង្ស័យរបស់បងបងសមត្ថកិច្ចហើយដែលលោកបានគិតថានេះក៏ជាអាចករណីទី1ហើយដែលលោកចៅចេញប្លន់ម្នាក់ចា៎បាននិយាយពីចេញប្លន់វិញមិនក្រោមទៅ6អ្នកទេចា៎ពីព្រោះថាចៅប្រើរមុំ3ដើម្បីធ្វើការប្លន់មានអ្នកតាមមានអ្នកបិទគូតនិងមានអ្នកភ្ជុំចា៎ចឹងណាបាទប៉ុន្តែសម្រាប់បងប្រុសម្នាក់ដែលជាជនសង្ស័យមិនហៅថាគាត់ថាលោកចៅចោះហើយបងប្រុសម្នាក់ដែលធ្វើសកម្មភាពបាញ់ទៅលើប្អូនស្រីម្នាក់បាទប្អូនរត់អាយុ22 23ឆ្នាំចិត្តដល់ថ្ងៃកាហើយចឹងចងល់របស់បងប្អូនប្រជាពលរដ្ឋលោកគាត់ឆ្ងល់ថាបាទបើសិនជាប្អូនរត់ហ្នឹងមិនចិត្តដល់ថ្ងៃកាទេក៏មិនមានការសង្ស័យពីបងប្អូនចាតើលោកចៅដែលបាញ់ទៅលើប្អូនរត់នោះបាទបាញ់ក្នុងបំណងប្លន់ឬក៏ក្នុងបំណងណាផ្សេងនេះសត្វតែកំពុងនៅស្ថិតក្នុងការសង្ស័យចាពីព្រោះពេលដែលជិះនោះមាន2នាក់ចាណាមាន2នាក់អញ្ចឹងចាហើយប្អូនរត់ហ្នឹងគឺជាអ្នកខ្ចីម៉ូតូគេទេបើយើងនិយាយទៅគឺជាអ្នកដុកចំណាយឯម្ចាស់ម៉ូតូនៅពីក្រោយចាណាអញ្ចឹងបើសិនជាមាននៅករណីចោលប្លន់អញ្ចឹងអ្នកដែលត្រូវតែភ័យមុនដំបូងគេមិនមែនប្អូនរត់ទេគឺអ្នកជិះពីក្រោយចាព្រោះរបស់ខ្លួនចាអញ្ចឹងចាបាទម៉ូតូបាទទើបតែឆ្នាំ2018ផងប៉ុន្តែអ្វីដែលសំខាន់នោះលោកចៅដែលគាត់សំដៅមកប្អូនទាំងពីរมันបាននិយាយច្រើននេះណាมันបាននិយាយច្រើនទេសំបីតែការគម្រាមអាម៉ាត់ក៏អត់និយាយដែរហាក់បីដូចជាលោកចៅនោះគាត់អត់ធ្លាប់ធ្វើចៅអញ្ចឹងបាទបើសិនជាគាត់ធ្លាប់ធ្វើចៅប្រហែលជាគាត់នៅមានតតិចនៃការគម្រាមហើយគ្រប់ចៅទាំងអស់មុននឹងធ្វើសកម្មភាពប្លន់ទៅលើបុគ្គលណាមួយគាត់មិនដែលថាបាញ់ភ្លាមតង្វងទេចាណាជាពិសេសប្លន់ទៅលើមនុស្សស្រីគ្មានអ្វីស្រួលប្លន់ជាប្លន់ទៅលើមនុស្សស្រីទេណាមិនបាច់ដល់លក្ខណៈដែលថាយកកំភ្លើងទៅបាញ់ទម្លុះស្គៀមប្អូនរត់ពីម្ខាងទៅម្ខាងទេដកតែកំភ្លើងឲ្យបង្ហាញតែអ្នកទាំងពីរហ្នឹងខ្ញុំជឿជាក់ថាអ្នកទាំងពីរហ្នឹងរត់យកប្រាស់អាយុម៉ូតូបាត់តាណាទៅទៅ018ហ្នឹង2000ជាងទេប៉ុន្តែបាននិយាយពីគ្រាប់កំភ្លើងធ្លុះពីធៀមមកខាងទៅធៀមមកខាងវិញមើលមិនដឹងអស់ប្រមាណទេណាមើលមិនដឹងអស់ប្រមាណទេឥឡូវប្អូនកំពុងនៅស្ថិតក្នុងស្ថានភាពមួយដែលយើងអាចនិយាយបានថាធន់ធ្ងន់គួរសមដែរចា៎ណាធន់ធ្ងន់គួរសមដែរមិនដឹងថាឆ្អឹងធៀមប្អូនប្រមាណត្រូវវាចណាថ្មិញប្អូនប្រមាណត្រូវបាក់ដោយសារតកាបាញ់ទម្លុះពីមកខាងទៅមកខាងចឹងប្អូនមើលជាហើយប្អូនទៅបន្តកែសម្ផស្សប្អូនទៀតហ៎ចាណានៅប្រទេសខាងវៀតណាមថៃឬកម្ពុជាអស់លួយជាច្រើនចឹងក្នុងករណីនេះលោកចៅមិនបាច់ដល់ថ្នាក់បាញ់ដល់ថ្នាក់ហ្នឹងទេបងត្រឹមតែមនុស្សស្រី2នាក់យកកំភ្លើងខ្ជុំប្អូនតពីរត់បាត់ទៅហើយណាមនុស្សស្រីស្រួលអញ្ចឹងហើយចៅផ្លន់ផ្លន់តែមនុស្សស្រីទេបើឆក់ក៏ចោលមិនហ៊ានស្អើក៏មិនមែនចោលមិនហ៊ានស្រែកទេបើសិនជាឆក់ក៏បងប្អូនមិនហ៊ានស្រែកដែរថាចោលបាត់ចាណាអ្វីដែលគេមានការសង្ស័យតើនេះគឺជាករណីប្លន់តែម្យ៉ាងឬក៏មានលក្ខណៈជាស្នេហាត្រីកោណណាមួយនៅក្នុងរឿងរ៉ាវនេះ
មកនៅក្នុងរឿងរ៉ាវនេះចាអញ្ចឹងខ្ញុំមិនមែនសមត្ថកិច្ចឬក៏ខ្ញុំមិនមែនថាបាទអឺលើកឡើងនៅរឿងណាមួយដើម្បីបន្លាចឬក៏បាទបំពោននៅសភាពការទេណាអរគុណទុកពេលថែទុកពេលឲ្យគេថែអូនចោះគាត់ថាបាទលោករតនានិយាយច្រើនណាបងការនិយាយច្រើនរបស់ខ្ញុំណាបងទុកពេលថែអូនចឹងណាចាបាទពេលខ្លះវាអាចមានប្រយោជន៍ដល់បងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតែរស់នៅក្នុងរាជធានីភ្នំពេញខ្ញុំនិយាយច្រើនចង់ឲ្យគាត់មានសុវត្ថិភាពខ្ញុំនិយាយច្រើនខ្ញុំចង់ជាប្រយោជន៍របស់គាត់អញ្ចឹងចាពេលខ្លះដែលគាត់បានស្ដាប់ធានអំលើកឡើងពីរឿងរ៉ាវក្នុងសង្គមគាត់បានជាចំណេះដឹងណាកើតដល់ពេលស្ថានភាពហ្នឹងបានคลายទៅលើរូបគាត់វិញណាគាត់ចាំធានអំបានចេះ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 សម្រាប់លោកចៅអញ្ចឹងគាត់ដឹងគាត់មានវិធីក្នុងការការពារនៅរបស់ទ្រព្យរបស់គាត់ណាអញ្ចឹងបងអញ្ចឹងមកខ្ញុំនិយាយច្រើនបើតាក់ទងនឹងការនិយាយច្រើនណាបងគឺមិនមែននិយាយពីពេលនេះទេខ្ញុំនិយាយច្រើនរាប់ពាន់ម៉ោងហើយបាទដូចនិយាយពីកកវិញចង់ឆ្លុះពីម្ខាងតែម្ខាងឯងណាអញ្ចឹងតាក់ទងជាមួយនឹងបញ្ហាដដែលខ្ញុំបានលើកអ្វីដែលប្រិយជំនិតគាត់ឆ្ងល់ថាតើហេតុអ្វីបានជាចៅគាត់មានតែម្នាក់ឯងចាបាទគឺវត្តពធចៅអត់ដែលបាត់ប្លន់តែម្នាក់ឯងអត់ដែលមានទេណាត្រូវមានម៉ូតូបាត់គូត្រូវមានអីតែអត់ទេគាត់បាទចូលមកគាត់បាញ់យកគាត់យកម៉ូតូខាងនារីគាត់ជិះទៅបាត់ទីម្ដងអញ្ចឹងចង់ដឹងកាន់តែច្បាស់បាទសូមទស្សនានៅការលើកឡើងរបស់អ្នកដែលបានឃើញហេតុការណ៍បន្តប្រចាំដងសក្ការីសូមជឿចាស់ហេតុការណ៍នេះអាជនសង្ស័យវិជ្ជាអីមកអត់ច្បាស់ហងគូអត់ច្បាស់និយាយជនរងគ្រោះគាត់ឈប់នៅនឹងហើយអត់ទេគាត់ឈប់នៅកន្លែងខ្ញុំខាងនោះហើយថាជិះ100ម៉ែត្រហើយគាត់ជិះមកដល់នេះគាត់ថាគាត់បញ្ញាមកពុំមកគាត់ជិះមកសាខ្ញុំលើផេះគាត់ស្រែកចោលដល់ទៅនឹងតែគេបាញ់គាត់បាត់ហើយដឹងថាជនគាត់ទៅប៉ែតហើយបាទទៅប៉ែតណាដែរប៉ែតសុភក្រុងសុភក្រុងទៅឲ្យវិញនិយាយបានហើយត្រូវចាំថ្ងៃណាថាជាធ្លាយឯងព្រួយត្រូវមាត់តែចេញមកក្រៅហើយវិញនិយាយបានអូហ្នឹងថ្ងៃស្ពល់ណាបងស្រីដែលត្រូវលើ4ហ្នឹងគាត់ថាយូរប៉ុណ្ណាបងអឺអាប៉ិចຕົងថាជា20នៅសាលារៀនបឋមអាក្រួយបាក់ទូបបឋមបាក់ទូបតែស្អីកូនខ្ញុំភ្លេចអត់ចាំមុនកាលថាគាត់មកគាត់មកមកយកពូម៉ាក់គាត់តែចែកបានម្ដងមានរវត្តមានតែកន្លែងខ្ញុំនៅតែភ្លឺស្គុត2គាត់ចេញមកឈប់កន្លែងខ្ញុំតើគាត់ស្គុត2ហ៎អ្នកគាត់ខ្ញុំមានចិត្តនឹងទេយកមកផែនណាចាំយកមកផែនណាម្ដងទៀតគាត់ចែកដល់ទៅក៏ត្រង់មកយកទៅគាត់មកយកទៅផ្ទះគាត់យាយម៉ូតូគាត់ស្គុត2ហ៎ស្គុត2018គាត់ជិះជាមួយគាត់ហ្នឹងបាញ់ប្រមាណគាត់បាញ់ចេញមកបាញ់យកហ្មងដាក់ដាល់បាញ់ចេញដាល់មកបាញ់យកហ្មងបាញ់ដើម្បីដួលយកម៉ូតូមកវាសាហាវចឹងអូបាញ់មកគាត់ហើយដាល់មកម៉ាអ្នកដាល់មកមិនដាល់មកមិញហ៎ចាគាត់ដាល់មកបាញ់ហ្នឹងមានគ្នាម៉ាអ្នកដាល់ដាល់មកមិញអត់ទេអត់ដឹងខ្ញុំមកដឹងខ្ញុំមកអត់តន់វាឡើងម៉ូតូហើយចឹងតែខ្ញុំជឿថាវាប្រហែលជាវាមិនមែនម្នាក់ឯងបាទប៉ុន្តែវាមានជីគ្នាវាដឹកមកនៅគេហៅនេះដួលព្រੂនោះខ្ញុំឃើញស្រែកឃើញជិះមានតែម៉ូតូគាត់មកមករੂហ្នឹងបាទហើយមិញអ្នករੂគ្រូហ្នឹងប្រហែលស្រីបងស្រីស្រីហើយជិះគាត់ជីគ្នាម៉ាជីពីរនេះពីរនេះម្ចាស់ម៉ូតូនៅពីក្រោយគាត់មិនចាំគាត់ជីលឿនគាត់ជីយឺតលឿនមកមិញគាត់ជីដូចល្បួនគាត់ល្មមដែរហ្នឹងណាគាត់ជីវិញមកមកងៅពីកន្លែងខ្ញុំមកដល់តាក់តងនឹងរឿងនេះបងប្អូនគាត់មានចំងល់រហូតដល់ទៅ3ទី1តាក់តងថាតាកំភ្លើងដែលលោកចៅធ្វើសកម្មភាពនេះក្នុងរូបភាពដែលប្រិយមិត្តបានឃើញនេះតើលោកទិញមកពីណាហ្នឹងជារឿងដែលប្រិយមិត្តគាត់ចង់ដឹងហើយចង់ឲ្យលោករតនាក៏ដូចជាកញ្ញាខៃណាជម្រាបជូនបន្តិចមករឿងទី2តើគាត់លួចម៉ូតូហ្នឹងគាត់ប្លន់ម៉ូតូហ្នឹងគាត់យកទៅលក់នៅទីណាជារឿងទី2ហ៎ចាពីព្រោះថាដើមហេតុទាំងពីរនេះហើយទើបធ្វើឲ្យមានភាពអសកម្មនៅក្នុងសង្គមណាមិនចឹងនឹងរឿងទី3ដែលបងប្អូនដែលកំពុងតាមដានទស្សនាធានអឹមគាត់ចង់ឲ្យធានអឹមលើកឡើងមើលថាហេតុអីបានជាលោកចៅហ្នឹងកន្លែងមកកណោលោកមិនបាញ់លោកចៅណាចាទៅបាញ់ទៅខ្ញុំពុតជាចង់ឲ្យសមត្ថកិច្ចឆាប់វែកមុខលោកចៅហ្នឹងខ្លាំងណាស់សំណួរទី1សួរទៅលោកចៅតើហេតុអ្វីបានជាសម្រេចចិត្តប្លន់តែម្នាក់ឯងណែបាទប្លន់តែម្នាក់ឯងនេះជារឿងមួយដែលខ្ញុំ
ជម្រាបជូនព័ត៌មានដល់បងប្អូនប្រជាពលរដ្ឋជាច្រើនឆ្នាំណាមកហើយខ្ញុំមិនដែលឃើញលោកចៅណាប្លន់ម្នាក់ឯងទេមិនដែលឃើញតតែសោះតែម្ដងណានេះគឺជាករណីទី1ហើយដែលលោកចៅប៉ុនម្នាក់ឯងតើគាត់មានបំណងប្លន់ទៅលើជនរងគ្រោះតែម្យ៉ាងឬក៏ចង់មានបំណងបំផ្លាញសម្ភារជនរងគ្រោះណាយើងមិនវិភាគទេប៉ុន្តែបាទអ្នកដែលឃើញហេតុការណ៍គាត់ឆ្ងល់ហើយបងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានទស្សនាធានអង្គគាត់ក៏ឆ្ងល់ដែរចាណាកន្លែងម៉ាកាណូលោកមិនបាញ់ណាក៏ផ្លូវឬក៏កន្លែងណាផ្សេងហេតុអីក៏បាញ់ផ្ពាល់គ្នាណាឬក៏មានតែប្រធានយ៉ាងគាត់លោកចៅចង់បំផ្លាញសម្រោះបងរដ្ឋឬក៏យ៉ាងណាណាបើសិនជាបងរដ្ឋមិនតន់ការបងប្អូនប្រជាពលរដ្ឋលោកប្រហែលជាមិនសូវចាប់អារម្មណ៍ប៉ុន្មានទេប៉ុន្តែគ្នាប្រហែលថ្ងៃទៀតគ្នាការហើយហ្នឹងបើតាមលិខិតដែលបងប្អូនដែលកំពុងតាមដានទស្សនាធានអឹមថាប្រហែលជាប្រហែលទេនេះអាចថានិយាយថាដើរប្រាប់គេផងចាណាដើរប្រាប់មិត្តភ័ក្តិថាថ្ងៃនេះឬក៏ចែកធៀបការផងណាប៉ុន្តែសូចអីមកដល់ត្រង់ឲ្យចំណុចនេះម៉ោងបាននិយាយពីម៉ោងណែកញ្ញាខៃណាបានជម្រាបជូនដល់បងប្អូនម៉ោង9 40នាទីបាទ9ថា30ចុះបាទ9 40ចុះឬមិនអាចថាដល់9:40ផងពីព្រោះគាត់ដឹងខ្ញុំជឿជាក់ថាអ្នកទាំងពីរគាត់ដឹងថាតំបន់មួយចំនួនមិនទាន់មាននៅសុវត្ថិភាព 100% ទេប៉ុន្តែនៅតំបន់ដែលគាត់ប្លន់នេះបើយើងនិយាយទៅក្រោយបាក់ទូកបាទ9ហ្នឹងដូចជាមិនទាន់ជាស្ងាត់ប្រមាណទេហេតុអីបានជាខ្ញុំថាមិនទាន់ស្ងាត់ប្រមាណមានគេលក់ច្រើនបាទបើសិនជានិយាយពីម៉ាតវិញម៉ាតលក់សភៅឲ្យសិស្សសាលាបាទចាបាទមានហាងច្រើន9ឬក៏10បានគេបិទចានៅនៅម្ដុំហ្នឹងសបោហាងកាសបោហាងលក់សម្ភារៈសិក្សាអីចឹងបាទសបោណាប្រិយមិត្តដែលនៅភ្នំពេញលក់បណ្ដឹងក្រោយបាក់ទូកគឺម៉ោង10ចុះក្រោមមនុស្សនៅមានដល់ឡើយទេចាបានទេចាបាទហើយអ្នកទាំងពីរក៏មិននឹកស្មានថាម៉ោងប៉ុណ្ណឹងលោកចៅហ៊ានប្លន់នៅកណ្ដាលរាជធានីភ្នំពេញចឹងដែរអត់ហ៊ានទេណាមិនហ៊ានប្លន់ទេហើយតាក់តងជាមួយនឹងបញ្ហាកំភ្លើងតើធានអឹមគួរតែលើកឡើងឬក៏មិនលើកឡើងសម្រាប់បងប្អូនប្រជាពលរដ្ឋខ្ញុំឃើញនៅខមមិនជាច្រើនបានលើកឡើងនៅក្នុងเพจមួយចំនួនដែលគាត់បានធ្វើការឡាយការប្រជុំមិញខ្ញុំមិនចង់ឲ្យប្រិយមិត្តមួយចំនួនឲ្យតែមានរឿងរ៉ាវកើតឡើងលោកយករូបភាពចែកទៅប្រៀបធៀបជាមួយនឹង USA សហរដ្ឋអាមេរិកគាត់ថាចុះលោករដ្ឋនាឯងកញ្ញាខៃណាឯងហ្នឹងມັນទៅមើលនៅសហរដ្ឋអាមេរិកផងគេបាញ់ថ្ងៃមុនមនុស្សក្នុងការប្រគំតន្ត្រីទៅស្លាប់ប្រមាណនេះມັນមើលផងមិនក៏មកមើលអីទៅស្រុកខ្មែរហ្នឹងណាប៉ុន្តែបើតាមខ្ញុំដឹងនៅសហរដ្ឋអាមេរិកដូចជាមានច្បាប់ឲ្យប្រជាពលរដ្ឋប្រើភ្លើងអញ្ចឹងចាណាប៉ុន្តែនៅក្នុងប្រទេសយើងដូចអត់មានទេណាអ្នកមានសិទ្ធិប្រើកំភ្លើងដូចជាមានតែសវត្ថកិច្ចទេឥឡូវថែមមួយទៀតហើយស្ថាប័នពាក្យប្រើកំភ្លើងស្ថាប័នទី1ស្ថាប័នសវត្ថកិច្ចទី2ស្ថាប័នចៅស្ថាប័នចៅមិនលោកចៅក៏មានកំភ្លើងប្រើយ៉ាងដែរចាណាអញ្ចឹងរឿងខ្លះយើងមិនអាចធ្វើការប្រៀបធៀបជាមួយនឹងប្រទេសមហាអំណាចបានទេមិនអញ្ចឹងប៉ុន្តែបើសិនជាបញ្ហារឿងសម្រាមណាឬក៏រឿងមួយចំនួនទៀតគ្រោះធម្មជាតិព្រៀបធៀបបានណាគេគ្រោះធម្មជាតិយើងគ្រោះធម្មជាតិគេក៏សម្រាមប៉ុន្តែបាត់មានពិធីបន់ពិធីអីទៅគេស្អាតទៅយើងមានពិធីបន់ពិធីអីបាត់បងប្អូនមួយជំនួសក៏ចាប់ពីណាពីណៃណារឿងហ្នឹងយើងអាចព្រៀបធៀបគ្នាបានប៉ុន្តែរឿងកំភ្លើងហាក់បីដូចជាមិនមាននៅចំណាត់ការណាមួយអីតឹងរឹងតាក់ទងជាមួយនឹងកំភ្លើងទេឥឡូវនេះសំបីតែចៅឆក់លោកក៏មានកំភ្លើងដែរដល់ពេលដែលបងប្អូនសមត្ថកិច្ចចាប់បានភ្លាមសួរថាកំភ្លើងហ្នឹងតើបានមកពីណាចាបានមកពីអ្នកនេះបានមកពីអ្នកនោះបាត់បិទសនំរឿងត្រង់នឹងចោលអត់បន្តអរុបអ្នកដែលទិញកំភ្លើងទេអញ្ចឹងនៅពេលដែលប្រភពក្នុងការចែកចាយកំភ្លើងដែលខុសច្បាប់
គាត់គិតថាសមត្ថកិច្ចហ្នឹងមិនដែលរកអ្នកដែលជាប្រភពក្នុងការលក់កំភ្លើងរបស់ច្បាប់ផងហ្នឹងចាណាចឹងទៅពេលយើងមិនអាចបំបត្តិនៅប្រភពនៃការជួញដូរកំភ្លើងបានទោះបីជាចាប់ដល់បាត់រលីភ្នំព្រះសម័យទៀតក៏មិនអាចបំបត្តិនៅរឿងចោរកម្មនេះបានចាមិនចឹងណាចឹងគួរតែមាននៅចំណាត់ការណាមួយបាទរកអ្នកណាដែលជាអ្នកលក់កំភ្លើងអ្នកណាដែលមានសិទ្ធិលក់កំភ្លើងបងប្អូនថាអេលោករតនាបើនិយាយពីកំភ្លើងបាទខ្ញុំមិនដឹងដែរណាគាត់ថាបាទគ្មានណាក្រៅពីបងបងដែលមានសិទ្ធិប្រើប្រាស់ទេចា៎ធម្មតាគាត់មានសិទ្ធិប្រើប្រាស់អោដល់ពេលគាត់មានសិទ្ធិប្រើប្រាស់ពេលខ្លះគាត់ក៏អាចលក់អញ្ចឹងយើងក៏មិនដឹងដែរនេះជាការលើកឡើងរបស់បងប្អូនដែលកំពុងតាមដានទស្សនកិច្ចដែររឿងមួយទៀតនោះតើបងយកម៉ូតូដែលប្លន់បាននេះពីអូររត់នេះយកទៅលក់នៅទីណាយកទៅលក់នៅទីណានេះក៏ជារឿងរ៉ាវមួយដែលបងប្អូនគាត់ចង់ដឹងដែរបើសិនជាគ្មានអ្នកទិញទេច្បាស់ណាស់ចៅគាត់មិនអាចប្លន់បានទេប្រភពពីរនេះគឺជាប្រភពដែលសំខាន់ដែលបងប្អូនប្រជាពលរដ្ឋណាលោកចង់ឲ្យអាជ្ញាធររឹតបន្តឹងបន្តិចមកកន្លងទៅនៅពេលដែលសមត្ថកិច្ចឬក៏អាជ្ញាធរតាមមូលដ្ឋានធ្វើការឆែកឆេរនៅកន្លែងកុងស៊ីប្រចាំមួយមួយគឺមានម៉ូតូខុសច្បាប់ច្រើនណាដល់ពេលចាប់ផ្ដើមឆែកឆេរនៅកុងស៊ីមួយមួយចោលអត់ហ៊ានប្លន់ដែរណាចោលឆ្លាតអញ្ចឹងហ៎ចាមិនថាមិនឆ្លាតទេនៅពេលដែលប៉ូលីសឆែកឆេរនៅតាមកុងស៊ីគាត់ថាអេម៉ូតូហ្នឹងគាត់មិនអាចយកទៅប្រចាំបានទេបាទអញ្ចឹងនៅពេលដែលបងបងប៉ូលីសឈប់ធ្វើការឆែកឆេរគាត់ប្លន់ដល់ដែររឿងដល់ដែរដល់ដែរហើយអ្នកដែលទទួលនៅផលចោរកម្មគួរតែមានទោសឲ្យលើសអ្នកដែលបានប្រព្រឹត្តចាណាហើយគាត់រៀងតែម្ដងកុំឲ្យរឿងសំណុំរឿងមួយទៅបាត់បាទសំណុំរឿងមួយទៅបាត់អញ្ចឹងគឺជារឿងដល់អកុសលមួយសម្រាប់បាទអូនរត់មែនតើដែលបងប្អូនបានឃើញហើយបងប្អូនពិតជាក្លាហានមែនតើក្លាហានយ៉ាងម៉េចទោះបីជាចោរបាញ់គាត់បាទឃ្លុះផ្ពាល់បាទពីមួយចម្រៀងទៅមួយចម្រៀងក៏ដោយក៏គាត់នៅតែមាននៅបាត់ហៅថាបាត់អារម្មណ៍របស់គាត់ឬក៏កម្លាំងចិត្តរបស់គាត់នៅតែអាចក្រោកឈរចឹងបាននេះចឹងជាងលើកនៅព័ត៌មាននេះជម្រាបជូនដល់បងប្អូនដែលកំពុងតាមដានទស្សនាធានអំនឹងឆောင်းឲ្យជាប្រយោជន៍ទេហើយក៏ជារឿងមួយដែលយើងកំពុងតែធ្វើការងឺឆ្ងល់ដែរមិនដែលចោលឯណាប្លន់មនុស្សស្រីរហូតដល់បាញ់ធ្លុះធ្ងៀមពីម្ខាងទៅម្ខាងទេចាណាបើសិនជារត់នេះម៉ូតូហ្នឹងមិនមែនម៉ូតូផាររត់ទេ0218វិញស្លាកលេខបាទដូចបានជំរាបជូនដល់ប្រិយជំនិតអញ្ចឹងបាទ1GP0078ណាអ្នកដែលត្រូវតែបទ្រុបត្រាស់ជាមួយនឹងឆាលអ្នកជិះខាងក្រោយចាពួកឯងអ្នកជិះខាងក្រោយហ្នឹងគឺគាត់បានខ្ចីម៉ូតូរបស់ម្នាក់ផ្សេងទៀតបាទអញ្ចឹងខ្ចីតគ្នាខ្ចីតគ្នាចឹងសម្រាប់រត់នេះគឺពិតជាបាទគួរធ្នាក់ហើយគួរធ្នាក់ជាមួយអ្នកក្រៅគ្នាចាខ្ចីម៉ូតូគេមកជិះហើយបាទត្រូវចោលប្លន់ទៀតអញ្ចឹងមានន័យថាពេលដែលមើលរបួសអស់រាប់ពាន់ដុល្លារហើយត្រូវបាទចំណាយអស់រាប់ពាន់ដុល្លារដើម្បីសងម៉ូតូទៅគេវិញចាណាបើសិនជាការជិះរបស់អ្នកទាំងពីរលើសពីម៉ោង12គឺពិបាកបន្ទោសតិចបាទទៅអាជ្ញាធរមូលដ្ឋានមួយចំនួនពីព្រោះពេលខ្លះលោកក៏លើកត្រូវមិនថាយើងចេះថាបន្ទោសអាជ្ញាធររហូតទេណាលោកក៏លើកត្រូវសមត្ថកិច្ចក៏មិនបាននៅក្បែរយើង24ម៉ោងលើ24ម៉ោងដែរអត់អាចទេចាអញ្ចឹងសុវត្ថិភាពគឺចេញពីខ្លួនយើងទាំងស្រុងចេញពីខ្លួនយើងទាំងស្រុងប៉ុន្តែការចេញពីខ្លួនយើងទាំងស្រុងតាមម៉ោងប៉ុណ្ណាបើសិនជាយើងដើរលេងមកមួយភ្លឺពីរភ្លឺឬក៏បីភ្លឺពិបាកបន្ទោសសមត្ថកិច្ចណាពិបាកមែនទែនតែម្ដងគាត់ត្រកគេទេយាមដើរយាមរហូតប៉ុន្តែម៉ោងនេះម៉ោង 8:09 គឺពិបាកនឹងបន្ទោសអ្នកជិះណាណាអ្នកជិះណាអញ្ចឹងចាគ្នាគិតថាតំបន់ជីក្រុងអីទៅអត់ទាន់មានភ្លើងគ្រប់ឬក៏នៅបាទសំណក់អនាធិបតេយ្យសម្បោចោលឆក់ចោលផ្លាត់ទៅបាទគាត់ជិះនៅកណ្ដាលក្រុងគាត់សម្បោដែរគាត់ធ្វើយ៉ាងម៉េចចឹងចាណា
chẳng thiệt âm lược dục qua rừng biên đi mau mình men trong bẩn tu rư có nè bạn trong đi con từ lớp bong bong sầm mặt tại cảnh tê con tái dương cái đôi chìa phơi chìa mất đai cầm phong tam đan tu sơn na nó mình trong khơi nhà tinh lập hiệp đi cả lang đỏ đai tê bê kha bớt chia mình trong vô chỉ vứt mình nu thôi chỉ bọt vì sao tê anh chàng to tại banh thuê anh chàng ban đập bon đang miền ca diêm cả to tại bắt mong chỉ vứt mình nu ban ở đầm bon đang miền ở sạt phiệp chu nọ bong bong chưa bao giờ tập về chẳng tới chẳng kết thắt tai anh tới sạt phiệp phun cùng một bầy chấm nát đã đặt chân đã đi đặt tháp bị bả cái lái kha là o bạn dương tỏ xa bàn tay cái lái kha bạn mình là o ta ao thiền âm tỏ xa chẳng mạnh thiền âm bàn men chỉ tu được tu nó vô bài thế hai con bàn men chỉ tu được tu bạn đi bàn men chỉ tu được tu bạn đâu đại bàn tay cơ quan tay khơi nhà vây đại mình là o mình xóm mình cua chương chụp điệp chun tập văn nắng háo đập phê đại bong bong mà tập cách thôi lõ dương con sáng mà tập văn nắng cha được mà bà trong người chụp nói pi đại bong bong quật tay để lược lại háo nhóm con mình trong ai play chụp mất bôi chụp luôn đại quật phương ca điệp phê để trời to tại quật đàn phương ca rư cỏ to tại quật nông khlu quật một miếng ai sao tự miếng sao tập hiệp rư cái dạng này sừng cung can tay tụm nước Facebook John Roy iPhone 7 8 rồi có bộ brand petrol có bộ bây giờ nè bạn ta nghiệp mà khơi nhạc pra pra có tin này tin vô tục cùng cài mà tao tin này petrol bạn vô tục tế học rồi có iPhone 8 7 và con tin này nè bê khá có đặc sai cả tha cho với tù sạc trong ai khơi nhiều rút hiếp năng rồi có dạng mạch bê khá chắc nè chà lên cái khơi nhọn chà sừng kết khơi tha chi vậy xe bạn hàng luôn có bốn mũi mũi năng ba trường rồi hải mình ba trường nhà mấy bà sân thì phone phone nhiều lấy speed của bốn mấy năng lấy hiên speed vậy có tha của bốn năng petrol năng phần mát pi rồi bắt ớt bánh hai sẹp nhau mày mắc trong thứ nhà của bơ rồi bạn còn tay bục trong chùm thằng nó là bạn cứ mình ai nhà nào chơi bạn bắt chỉ vứt có thả bạn chẳng dương mình trang áo ấy miên xong phải rẽ lo pra toàn sầm máy ឲ្យ ដូច ប្រទេស គេ ណា ប្រទេស ជិត ខាង គេ មាន សម្ភារៈ ប្រើប្រាស់ ស្រោប តាម សម័យ កាល ឲ្យ ជីវភាព រស់ នៅ សមស្រោប ប៉ុន្តែ យើង ក៏ មាន ដែរ បាទ វៀតណាម 7 យើង 7 ថៃ 8 យើង 8 យើង ចង់ លឹះ បាទ បច្ចេកវិទ្យា ចង់ លឹះ គេ ទៀត ហ៎ ចា ប៉ុន្តែ ស្រោប ពេល តែ អ្នក ប្រើប្រាស់ មួយ ចំនួន គាត់ ឲ្យ ហ៊ាន ប្រើ ទេ ខ្លាច ចោល ឆក់ មិនចឹង បាទ ចា តើ មាន ប្រមាណ នេះ ដែល ត្រូវ បាន ចោល ឆក់ បាទ ខ្ទេច មុខ ខ្ទេច មាត់ឬក៏មានប្រមាណអ្នកដែលចោលឆក់បាត់បងជីវិតមានច្រើនអញ្ចឹងគ្រាន់តែជាសំណូមពររបស់បងប្អូនប្រជាពលរដ្ឋក៏ជាសំណូមពររបស់ធានដើមដែរឃើញអ្វីដែលខ្វះខាតយើងស្ថាបនាមិនមែនរីកគុណក្នុងការជន់ពន្លិចទេបាទសូមយល់ពីអំណររបស់យើងអញ្ចឹងបងប្អូនមកទស្សនានៅម្ចាស់កម្មឧបត្ថម្ភកម្មវិធី1 Pleasant យើងនឹងទៅដល់រឿងដែលសានក្តៅទាំងដោះ